នេះយើងឈានចូលដល់គូទី3ចាប្រធានបတ်សម្រាប់គូទី3នេះគឺយើងនិយាយពីអ្នកបន្តវេនដែលមានជំនាញមួយច្បាស់លាស់គឺល្អប្រសើរជាងអ្នកដែលមានជំនាញច្រើនតែប្រទេសថាអ្នកបន្តវេនដែលមានជំនាញមួយច្បាស់លាស់គឺល្អប្រសើរជាងអ្នកដែលមានជំនាញច្រើនហើយថាតើគណៈអធិបតីនិងអង្គពិធីទាំងមូលជឿដែរឬទេចាដើម្បីឆ្លើយនៅសំណួរនេះសូមអញ្ជើញបេក្ខនារីគូទី3គឺលោកស្រីគុំសូរីតាលោកស្រីនៅខាងគ្រប់គ្រងហើយនិងលោកស្រីហុងឈូឡៃលោកស្រីនៅខាងបដិសេធចាមកមុនបាត់អីសំទុំចាដូច្នេះសូមបេក្ខនារីហើយនិងគណៈកម្មការវិតម្លៃត្រៀមនៅវគ្គទី1នេះគឺជាវគ្គដូចជាវគ្គមុនអញ្ចឹងគឺជាវគ្គបញ្ជូនសារគ្រប់គ្រងឬក៏បដិសេធដែលមានរយៈពេល3នាទីនៅពេលដែលលឺសំឡេងជួងមានន័យថាអស់ម៉ោងហើយអញ្ចឹងសូមបេក្ខនារីទី1ឡើងបញ្ជូនសារគាំទ្រនៅក្នុងប្រធានបទអ្នកបន្តវេនដែលមានជំនាញមួយច្បាស់លាស់គឺល្អប្រសើរជាងអ្នកដែលមានជំនាញច្រើនរយៈពេល3នាទីចាជាដបក៏នាងខ្ញុំសូមជម្រាបសួរសាជាថ្មីចំពោះអង្គវេទិកាទាំងមូលសម្រាប់នាងខ្ញុំកុងសូរីតាមកទីនេះដើម្បីគ្រប់គ្រងនៅប្រធានបទមួយដែលតាក់ទងជាមួយនឹងភាពជាអ្នកបន្តវេនគួរជាអ្នកដែលមានចំណេះដឹងតែមួយជំនាញតែមួយគឺប្រសើរជាងអ្នកដែលមានចំណេះដឹងបានថាជំនាញច្រើនឧទាហរណ៍ហេតុអីបានជានាងខ្ញុំគិតថាសូម្បីតែនាងខ្ញុំគ្រប់គ្រងក៏ប៉ុន្តែការគ្រប់គ្រងទាំងអស់នឹងយើងគិតមើលពីសុភាសិតបុរាណខ្មែរយើងបានថាតាំងពីជាដូនជាតាអ្នកដែលចាស់ចាស់ហ្នឹងគឺគាត់មានសុភាសិតហើយអញ្ចឹងបានថាគាត់គ្រប់គ្រងបុគ្គលដែលមានចំណេះដឹងតែមួយប្រសើរជាងចំណេះដឹងច្រើនឧទាហរណ៍សុភាសិតខ្មែរយើងមួយគេដាក់ថាចេះ10មិនស្មើនឹងអ្នកប្រសពមួយវាត្រឹមត្រូវដែរអត់ស្អីក៏ចេះដែរអាខោនក៏ចេះមេនេជម៉ិនក៏ចេះសួរតែចេះធ្វើស្អីគេខ្លះប៉ិតប្រកបអត់ចេះទេអានេះហើយដែលជាចំណុចខ្វះខាតសួរថាតើយើងចង់បានបុគ្គលទាំងអស់នឹងយកមកគ្រប់គ្រងនឹងជាជាបន្តវេនសម្រាប់នាងខ្ញុំនៅតែគ្រប់គ្រងក្នុងករណីប្រសិនបើយើងចង់ឲ្យអ្នកដឹកនាំឬក៏អ្នកបន្តវេនដែលមានសមត្ថភាពប៉ិតប្រកបគឺជាអ្នកដែលមានចំណេះដឹងតែមួយប៉ុន្តែប្រកបទៅដោយប្រសិទ្ធភាពដោយផ្អែកទៅលើកត្តា2ទី1តាក់ទងជាមួយនឹងអាជីពបានន័យថា be professional ធម្មតាប្រសិនបើយើងមានជំនាញតែមួយប៉ិតប្រកបគឺយើងដឹងថាយើងត្រូវធ្វើការក្នុងរបៀបម៉េចយើងចេះក្នុងការដែលគ្រប់គ្រងយើងចេះក្នុងការដែលធ្វើរបៀបម៉េចដើម្បីទទួលបានភាពជោគជ័យដោយសារអីយើងច្បាស់លាស់ទៅលើការងារហ្នឹងហើយទី2តាក់ទងជាមួយនឹងប្រសិទ្ធភាពការងារប្រសិនបើយើងមានជំនាញនឹងច្បាស់ឧទាហរណ៍យើងធ្វើការងារ account គឺយើងដឹងថាតើយើងត្រូវធ្វើរបៀបម៉េចតើយើងត្រូវ deal របៀបម៉េចជាមួយនឹងពន្ធដារយើងត្រូវធ្វើរបៀបម៉េចនៅពេលដែលក្រុមហ៊ុនមានបញ្ហាក៏ប៉ុន្តែប្រសិនបើយើងអត់មានជំនាញមួយដែលច្បាស់លាស់ទេស្អីក៏យើងចេះស្អីក៏យើងធ្វើបានអ្នកដទៃទៀតគឺខ្ញុំអត់ស្ដាប់ទេព្រោះខ្ញុំចេះអស់ហើយសួរថាមានមនុស្សដែលលើលោកនឹងយើងចេះអស់ហើយគឺអត់មានទេដោយសារតែអញ្ចឹងហើយដែលនាងខ្ញុំចង់ជម្រាបពីរសំខាន់គឺទី1ដែលនាងខ្ញុំគ្រប់គ្រងឲ្យអ្នកដែលបន្តវិញគឺជាអ្នកដែលមានចំណេះដឹងប៉ិតប្រកបមួយទី1ដើម្បីភាពprofessionalism របស់ខ្លួនឯងហ្នឹងគឺគេហៅថាអាជីពគឺបានន័យថាយើងមានភាពច្បាស់លាស់មានការទទួលខុសត្រូវហើយទី2ហ្នឹងគឺតាក់ទងជាមួយនឹងប្រសិទ្ធភាពការងារប្រសិនបើយើងចេះច្បាស់ការងារព្រោះយើងក៏ទទួលបានល្អជោគជ័យដូច្នេះហើយស្ថាប័នព្រោះយើងក៏ទទួលបានភាពរីកចម្រើនទៅតាមនឹងដែរចាសសូមអរយោបល់សម្រាប់ការគ្រប់គ្រងប៉ុន្តែនេះខ្ញុំនៅតែចង់បញ្ជាក់អារម្មណ៍ទាំងអស់គ្នាថាសូម្បីតែចាស់បុរាណយើងក៏គ្រប់គ្រងឲ្យអ្នកចេះដឹងឬក៏អ្នកដែលជាអ្នកបន្តវេនហ្នឹងគឺចេះតែមួយគឺបានគ្រប់គ្រាន់ហើយប៉ុន្តែនេះខ្ញុំនិយាយនេះមិនមែនថាអង្គទៅចេះទៅគឺមិនការទេក៏ប៉ុន្តែយើងចេះអីចេះឲ្យច្បាស់ធ្វើអីធ្វើឲ្យប្រកបលុយនឹងរកតាមចាំមិនថាលុយនឹងត្រឡប់មករកយើងជាមិនខានចាសសូមអរគុណចាអរគុណជាបន្តសូមអញ្ជើញបេក្ខនារីឡើងបញ្ជូនសារបដិសេធក្រុមប្រធានបទអ្នកបន្តវិញដែលមានជំនាញមួយច្បាស់លាស់គឺល្អប្រសើរជាងអ្នកដែលមានជំនាញច្រើនមានរយៈពេល3នាទីដូចគ្នាចាចាជម្រាបសួរម្ដងទៀតចាខ្ញុំមានសេចក្តីរីករាយដែលបច្ចុប្បន្នសំណួរនេះបដិសេធព្រោះថាខ្ញុំពេញចិត្តនឹងអ្នកមានជំនាញច្រើនចាអ្នកមានជំនាញច្រើនគឺអ្នកដែលមានចិត្តសាស្ត្រខ្ពស់ហើយគាត់ងាយនឹងរៀនពីអ្វីៗពីអ្នកដទៃបានលឿនហើយអ្នកដឹកនាំដែលពូកែគឺអ្នកដឹកនាំមិនចាំបាច់មានជំនាញក៏គាត់អាចក្លាយជាអ្នកដឹកនាំបានដែរដោយត្រាគាត់ចេះកបិចកបុកគាត់ចេះរៀបចំទាំងអស់សំខាន់តែគាត់ចេះក្នុងចំណោម skill គាត់ទាំងអស់ហ្នឹងគឺគាត់មានជំនាញមនុស្សគឺគាត់មានជំនាញអាចទាញយកបេះដូងមនុស្សឲ្យធ្វើកិច្ចការអ្វីដែលគាត់ចង់បានហើយនៅក្នុងជំនាញហ្នឹងទៀតសោតគាត់ជាអ្នកគាត់ដែលមានជំនាញច្រើនហ្នឹងបានន័យថាគាត់ដឹងពី marketing គាត់ដឹងពីទីផ្សារគាត់ដឹងពីជំនាញ IT គាត់ដឹងពីជំនាញគ្រប់គ្រងពន្ធឬក៏យ៉ាងម៉េចអ្វីត្បិតតែគាត់មិនអាចចេះជំនាញមួយច្បាស់លាស់ក៏ដោយប៉ុន្តែអ្នកដែលចេះជំនាញច្រើនគឺគេមានឱកាសខ្លាយជាអ្នកដឹកនាំកំពូលតែម្ដង
ដោយសារតែគាត់នៅពេលដែលគាត់មានជំនាញគាត់ដឹងថាគ្រប់គ្រង finance យ៉ាងម៉េចពេលខ្លះគាត់អាចចេះធ្វើ account ទេប៉ុន្តែគាត់ដឹងក្រុមហ៊ុនចំណេញខាតយ៉ាងម៉េចពេលទៅ statement គឺគាត់អាចដឹងតែបើអ្នកហើយបើគាត់ចង់ដឹងថា marketing យ៉ាងម៉េចទៅគាត់ដឹងថាលក់ខាតឬក៏ចំណេញហើយ IT យ៉ាងម៉េចអីយ៉ាងម៉េចគឺគាត់ចេះទាំងអស់បាទពេលដែលគាត់ចេះទាំងអស់គឺគាត់មានឱកាសខ្លះជាអ្នកដឹកនាំហើយបើគាត់មិនចេះគឺគាត់ចេះប្រើមនុស្សតែម្ដងហើយស្ថាប័នដែលធំ CEO មិនប្រកាសចេះទាំងអស់ទេគឺគាត់ជួលបុគ្គលនឹងមួយមួយនឹងមកធ្វើការតាមផ្នែកតែម្ដងអញ្ចឹងអ្នកដឹកនាំដែលចេះជំនាញតែមួយអ្នកដឹកនាំនោះគឺឯកាហើយអ្នកដឹកនាំនោះគឺប្រោតដោយសារគាត់អួតថាគាត់ចេះតែមួយគ្មានជាពិសេសឧទាហរណ៍គាត់ចេះ IT បើមិនយ៉ាងណានឹងសុំច្បាប់ណាគឺគាត់ធ្វើ IC នឹងបលវែងតែម្ដងអញ្ចឹងអ្នកដែលចេះជំនាញមួយមួយហ្នឹងគាត់ក៏ល្អដែរប៉ុន្តែមានបុគ្គលមួយចំនួនគឺគាត់ feel proud គាត់គិតថាក្រុមហ៊ុនមិនអាចខ្វះគាត់បានទេអញ្ចឹងបុគ្គលបែបហ្នឹងគឺដឹកនាំមិនល្អដូចមានបុគ្គលច្រើនដែលចេះជំនាញច្រើនទេអ្នកដែលចេះជំនាញច្រើនហ្នឹងគាត់ហេតុអីបានចេះជំនាញច្រើនខ្ញុំក៏សូមផ្ដាំថាបើយើងចង់ខ្លះជាអ្នកដឹកនាំហើយយើងត្រូវចេះជំនាញច្រើនចេះជំនាញច្រើនយ៉ាងម៉េចនៅពេលដែលយើងធ្វើការយើងជាបុគ្គលិកតូចមួយដែលជា adminប៉ុន្តែនៅពេលដែលយើងទំនេរយើងត្រូវលួចមើល marketing យើងត្រូវលួចមើល account យើងត្រូវលួចមើល HR យើងត្រូវលួចមើល IT តើគាត់ធ្វើយ៉ាងម៉េចពេលខ្លះមិនចាំបាច់ចេះច្រើនទេប៉ុន្តែយើងដឹងរាល់ប្រតិបត្តិការទាំងនោះដើម្បីយើងអាចក្តោបកិច្ចការធំបានអញ្ចឹងបើពេលខ្លះយើងធ្វើការឆ្កយឆ្កយយើងចេះតែ IT ចប់ IT យើងរត់ទៅផ្ទះណាពេលមានបញ្ហាម្ដងៗកទេកទៅអូយបង IT អញ្ជើញមកកុំទៅខ្ញុំស្ទះហើយឬក៏អីអញ្ចឹងអញ្ចឹងគាត់ធ្វើរឹកធ្វើពីណាជាប្រភេទបុគ្គលិកដែរឯកាអំនួតក៏ពិបាកខ្លាំងនឹងអ្នកដឹកនាំណាស់អ្នកដឹកនាំគឺជាមនុស្សដែលសាមញ្ញបំផុតហើយចេះជំនាញច្រើនពិសេសជំនាញដែលខ្លាំងបំផុតគឺជំនាញប្រើមនុស្សតែម្ដងអញ្ចឹងក្នុងនាមជាអ្នកដឹកនាំធំហើយបើសិនជាយើងចេះតា account ហើយយើងបើកក្រុមហ៊ុនមួយទាំងមូលហើយយើងអត់ចេះទីផ្សារយើងអត់ចេះគ្រប់គ្រងអីផ្សេងផ្សេងយើងខ្លាំងតាហ្នឹងហើយយើងមិនខ្វល់គឺបណ្ដៃថាយើងអួតថាយើងចេះខ្លាំងហើយយើងអត់ខ្វល់នឹងអីទាំងអស់ចាមិនអាចមានដំណើរការបានទេចាអញ្ចឹងគឺត្រូវគាត់មិនចេះក៏គាត់យល់ជំនាញឲ្យបានច្រើនជាងអ្នកមិនធត់អ្នកចេះជំនាញតែមួយដែរអញ្ចឹងសរុបសេចក្តីគឺខ្ញុំសូមគាំទ្រថាអ្នកដែលចេះជំនាញច្រើនគឺល្អចា៎ជាបន្តយើងឈានចូលដល់វគ្គទី2គឺវគ្គសួរឆ្លើយវគ្គនេះគឺសួរមិនឲ្យលើសពី1នាទីហើយឆ្លើយមិនឲ្យលើសពី3នាទីសូមបេក្ខនារីខាងបដិសេធចា៎សូមផ្ដើមនៅសំណួរមុនចា៎ចា៎អូខេបងនៅខាងក្រុមហ៊ុន GPS ខ្ញុំក៏ GPS ដែរប៉ុន្តែគាត់ខ្នាតធំខ្ញុំនៅតូចនៅឡើយចាអូខេអញ្ចឹងនៅពេលដែលបងបើកក្រុមហ៊ុនបងត្រៀមដូចជាស្រេចបងមានទុនហើយបងចេះតែ finance នេះហើយបងគិតថាមិនខ្វល់រឿង IT ទេហើយក៏មិនខ្វល់រឿង marketing ស្អីដែរខ្ញុំចេះ finance គឺខ្ញុំប្រកេះគ្រប់គ្រងខ្ញុំធ្វើឲ្យតួលេខនឹងធំហើយដកទាំងមិនដើម្បីឃើញចំណេញច្រើនហើយតើបងធ្វើយ៉ាងម៉េចក្នុងនាមបងជាចេះជំនាញតែមួយគឺ finance ចាអរគុណបងសម្រាប់សំណួរទី3ក្រុមហ៊ុនតូចក្រុមហ៊ុនធំអត់សំខាន់ទេបងសំខាន់ថ្ងៃនេះយើងប្រកួតគ្នាបងចាអរគុណសម្រាប់សំណួរសម្រាប់រូបនាងខ្ញុំផ្ទាល់តាំងពីបងនិយាយពីការបើកក្រុមហ៊ុនគឺនាងខ្ញុំគឺអត់មានជំនាញខាង IT សោះបើនឹង GPS គឺ0ប៉ុន្តែសួរថាហេតុអីបានជានាងខ្ញុំអាចធ្វើបានតែនាងខ្ញុំគឺប្រកែកក្នុងការដែលតំណាក់តំណងអញ្ចឹងអាការតំណាក់តំណងទាំងអស់ហ្នឹងឯងធ្វើឲ្យនាងខ្ញុំបានឈានជើងបានមកដល់ពេលនេះហើយការតំណាក់តំណងគឺជំនាញផងនាងខ្ញុំក្នុងការដែលតំណាក់តំណងនេះមិនមែនបានន័យថានាងខ្ញុំចេះតែតំណាក់តំណងនឹងការងារស្អីស្អីនាងខ្ញុំអត់ចេះទេបងគាត់ប្រជាស្រីប្រធានតបតគឺបងចេះតែ finance ព្រោះបងជាបុគ្គលដែលមានចំណេះតែមួយចាខ្ញុំសូមតែបងចេះតែ finance ចាដូចខ្ញុំបាក់អូខេអរគុណសម្រាប់ការរំលឹកចាបងដូចនឹងខ្ញុំផ្ដល់ថាបងឧទាហរណ៍ដោយសារនាងខ្ញុំជានៅក្នុងក្រុមហ៊ុននឹងផ្ទាល់ឧទាហរណ៍រឿង finance ធម្មតាប្រសិនបើយើងដឹងថា finance គឺជាមូលដ្ឋានគ្រឹះនៃក្រុមហ៊ុនដូចគ្នាប្រសិនបើតកែអត់ចេះនឹងការដែលគ្រប់គ្រងអាជីវកម្មទៀតផ្សេងតកតងជាមួយនឹង finance នេះឆ្លើយថាតើយើងអាចគ្រប់គ្រងអាជីវកម្មយើងមិនកើតបុគ្គលិកចង់លួចបន្លំតកតងជាមួយលិខិតស្នាមឆ្លើយថាយើងចេះធ្វើដែរអត់តែឆ្លើយថាតើយើងធ្វើជាអ្នកដឹកនាំឬក៏ម្ចាស់អាជីវកម្មឬក៏ចេះតែមួយនឹងទេយើងមានបុគ្គលិកផ្សេងផ្សេងក្នុងការធ្វើការងារដទៃទៀតឲ្យយើងឧទាហរណ៍រកខាង marketing ឯងយើងរកយើងមិនអង្គុយធ្វើ marketing យើងចេះខាង finance យើងទៅ sell ខ្លួនឯងទៀតណាវាអត់ទាន់ដល់ដំណាក់កាលនេះបើក្រុមហ៊ុនយើងកាន់តែធំទៀតគឺយើងមានបុគ្គលិកជំនាញដែលអាចជួយយើងបានតែសំខាន់យើងចេះក្នុងការដឹកនាំគេប្រសិនបើយើងខ្វះនៅជំនាញទាំងអស់ហ្នឹងសួរថាបងមានជំនាញតែ finance ទេអត់ចេះជំនាញធនធានមនុស្សទេព្រោះបងជាបុគ្គលដែលជំនាញតែប្រមុខចាខ្ញុំយល់ប៉ុន្តែធម្មតាយើងត្រូវដឹងថាយើងធ្វើជាតកែគេធ្វើជាក្រុមហ៊ុនគេយើងអត់អាចអង្គុយតែគិតតែរឿង finance យើងត្រូវនៅក្នុងប្រធានបទយើងត្រូវដឹងថាយើងចេះអ្វីចេះឲ្យប្រកបប៉ុន្តែយើងអត់មានន័យថាយើងអត់ធ្វើការងារដទៃទៀតឬក៏យើងអត់រៀនសូត្រអ្វីទៀតទេក៏ប៉ុន្តែអ្វីដែលយើងចង់និយាយបញ្ជាក់គឺចេះឲ្យច្បាស់
ឧទាហរណ៍បើយើងចេះ finance គឺចេះឲ្យច្បាស់ប៉ុន្តែសួរតាការងារនតីទៀតគឺយើងត្រូវតែរៀនសូត្រដូចគ្នាក៏ប៉ុន្តែនៅក្នុងនេះគឺចង់ចេះឲ្យច្បាស់តែដូចខាងបងបងចេះចង់ចេះទាំងអស់ព្រោះបងជា finance manager ដល់ឆ្នាំហើយបងបើកក្រុមហ៊ុនបងអាចសេរីទូលេខឲ្យចំណេញបានអញ្ចឹងបងអត់ខ្វល់រឿង sale ទេបងដឹងតែសេរីទូលេខចឹងមិនឲ្យ sale កើនបងអត់ខេឲ្យទាំងអស់អានេះខ្ញុំនៅតែចង់ជម្រាបតដែលដូចខ្ញុំនៅខ្ញុំអត់ចង់យកចាញ់ឈ្នះដើម្បីនេះបង្ហាញនេះព្រោះវេទិកានេះគឺយើងចង់បង្ហាញថាអ្វីដែលភាពត្រឹមត្រូវឬក៏មិនត្រឹមត្រូវដូចខ្ញុំចង់ជម្រាបអញ្ចឹងខ្ញុំសួរថាបងបងអាជីវកម្មដែលគាត់ជាម្ចាស់អាជីវកម្មនៅថ្ងៃនេះគាត់ចេះតែជំនាញមួយតែគាត់អាចគ្រប់គ្រងបានអត់បានមិនមែនមិនបានទេក៏ប៉ុន្តែយើងបើកអាជីវកម្មគឺយើងត្រូវមានអ្នកជួយសហការយើងដូចគ្នាយើងអត់អាចអង្គុយធ្វើការងារមួយបានថាម្នាក់នឹងរែកពុនគ្រប់ទាំងអស់ហើយបងគឺអ្វីដែលសំខាន់យើងចេះចេះឲ្យច្បាស់ថាអូខេបើចេះគ្រប់គ្រងមនុស្សចេះគ្រប់គ្រងមនុស្សចេះគ្រប់គ្រងលុយចេះគ្រប់គ្រងលុយក៏ប៉ុន្តែយើងត្រូវរហូតអ្នកផ្សេងផ្សេងដែលអាចជួយយើងបានយើងអត់អាចធ្វើខ្លួនឯងបាន 100% ក៏ប៉ុន្តែក៏វាប្រសើរជាងយើងស្អីក៏ចេះប៉ុន្តែធ្វើអីក៏អត់កើតដែរអញ្ចឹងកន្លែងហ្នឹងបងចង់បញ្ជាក់ថាបងក៏ចង់ចេះជំនាញធនធានមនុស្សដែរអញ្ចឹងណាបើតាមមិនចេះតែមួយអាចទៅរួចទេចាអញ្ចឹងមិនមានតែមួយដាច់ខាតខ្ញុំសូមបដិសេធចាចាសិនទៅយើងអស់ម៉ោងហើយចាសូមខាងបេក្ខនារីខាងគាំទ្រចាសូមសួរសំណួរតបវិញចាចាអរនេះខ្ញុំចង់សួរសំណួរតិចដោយសារតែយើងបានតាក់ទងជាមួយនឹងជំនាញតែប៉ុននេះខ្ញុំដូចបានជំនាញអញ្ចឹងយើងចេះជំនាញមួយចេះឲ្យច្បាស់ក៏ប៉ុន្តែមិនមែនថាស្អីទៀតយើងអត់ដឹងយកអត់ទៅរៀនសូត្រទេមនុស្សយើងអត់អាចរស់នៅរបៀបអញ្ចឹងកើតទេប៉ុន្តែអ្វីដែលនេះខ្ញុំចង់លើកឧទាហរណ៍សំណួរសួរថាឧទាហរណ៍ឥឡូវដូចបុគ្គលដែលល្បីដូចលោក Bill Gates គាត់ចេះខាងផ្នែក IT គឺគាត់ focus ទៅលើរឿង IT របស់គាត់គាត់អាចធ្វើឲ្យក្រុមហ៊ុនរីកចម្រើនបានតែជាក់ស្ដែងអ្នកនៅក្នុងស្រុកខ្មែរយើងថាតើអ្នកដែលប្រមាណអ្នកហើយដែលគាត់ចេះជំនាញច្រើនហើយគាត់អាចទទួលបានជោគជ័យដូចបុគ្គលមួយដែលខ្ញុំដូចឧទាហរណ៍ថាដូចលោក Bill Gates ហ្នឹងអញ្ចឹងអូខេចាអរគុណសំពោះសំណួរខ្ញុំសូមបកស្រាយចាចំពោះលោក Bill Gates ទោះបីជាគាត់ចេះ IT ក៏ពិតមែនប៉ុន្តែបើគាត់ចេះតែ IT មួយមុខក៏មិនអាចខ្លះជាសេដ្ឋីទេគឺគាត់ចេះជំនាញប្រើមនុស្សគាត់ប្រើបីតាចេះគាត់ចេះជំនាញប្រើមនុស្សសំបីតាចេះម៉ាងក៏អញ្ចឹងដែរគាត់អត់ចេះអេឡិចត្រូនិកឬក៏ system អីទេប៉ុន្តែគាត់អាចបង្កើតបានលក្ខណៈ online យ៉ាងជោគជ័យសំបីតានៅ Adobe Pocket ទូស្គាល់គាត់ដែរអញ្ចឹងខ្ញុំសូមឲ្យសូមជំរាបថាសំបីតាលោក Bill Gates ដែលគាត់ថាគាត់មិនចេះជំនាញគាត់ចេះតែ IT ប៉ុន្តែក្នុងជំនាញ IT ហ្នឹងគាត់ចេះទីផ្សារគាត់ចេះអីផ្សេងផ្សេងដូចជាហេរញ្ញវត្ថុឬក៏គាត់ចេះជំនាញខាងធនធានមនុស្សហើយនឹងក៏ជំនាញអីផ្សេងដែលតាក់ទងទាំងក្នុងនឹងណាអញ្ចឹងបើនៃគាត់ខ្លាំងជាងគេគឺជំនាញ IT ប៉ុន្តែគាត់ចេះជំនាញផ្សេងអមជាមួយឧទាហរណ៍តួយ៉ាងដូចជាយើងចង់ធ្វើស៊ុបឲ្យឆ្ងាញ់អ្នកទាំងអស់គ្នាគាត់ថាស៊ុបឆ្ងាញ់គឺមានតែឆ្អឹងហើយនឹងសាច់ជាទូទៅស៊ុបគឺឆ្ងាញ់ហើយមែនអត់ខ្ញុំតែងតែប្រាប់បុគ្គលិកខ្ញុំទាំងអស់គ្នាចាស៊ុបឆ្ងាញ់មិនមែនមានតែឆ្អឹងស៊ុបហើយនឹងសាច់ទេស៊ុបឆ្ងាញ់ដាច់ខាតត្រូវតែមានជីមានប៊ីចេងឬក៏មានស្ករឬក៏មានខ្ទឹមអីយ៉ាងម៉េចដើម្បីឲ្យស៊ុបនឹងឆ្ងាញ់តួយ៉ាងប្លុកមានកែតមិញបើអ្នកគាត់ចេះអេឡិចត្រូនិកឬក៏ប៉ុតមែនគាត់ចេះទៅមានតែឆ្អឹងស៊ុបទេតែគាត់មានជីនៅពីក្រោយទៀតគាត់មានជំនាញតូចតូចបោកឲ្យគាត់ខ្លាចទៅជាសិទ្ធិបានចាអញ្ចឹងខ្ញុំចង់សួរទៅខាងបងមិញសួរថាលោកប៊ីលហ្គេតសែលខ្លួនឯងហ៎គាត់អត់ហេតុខ្លួនឯងទេប៉ុន្តែខ្ញុំកាន់ប្រធានបទជាអ្នកចេះជំនាញច្រើនគឺគាត់ចេះជំនាញប្រើមនុស្សឲ្យសែលចាណឺជាជំនាញពិតប្រាកដថាគាត់គឺចេះប្រើមនុស្សចាចាប៉ុន្តែនៅក្នុងនោះគាត់ក៏ចេះខាង IT ដែរគាត់ក៏ចេះ finance ដែរគាត់ក៏ចេះខាង admin ដែរហើយក៏ធនធានមនុស្សដែរចាចាំបងខ្ញុំចាំសួរថាលោកនោះគាត់ចេះរឿង finance គាត់ធ្វើខ្លួនឯងហ៎គាត់អត់ធ្វើខ្លួនឯងទេតែអ្នកដែលចេះច្រើនគឺចេះប្រើមនុស្សពាក្យថាប្រើមនុស្សគឺទលំទលាយមែនតើចាទលំទលាយអាចធ្វើឲ្យមនុស្សធ្វើអ្វីៗគ្រប់យ៉ាងឲ្យយើងពេញចិត្តចាបងហ្នឹងឯងដែលខ្ញុំចង់ជំរាបថាជំនាញរបស់គាត់ពិតប្រាកដអូខេទី1តាក់ទងរឿង IT គឺគាត់ចេះរឿងច្បាស់លាស់ហើយអូខេតាក់ទងជាមួយការប្រើមនុស្សអាការប្រើមនុស្សហ្នឹងឯងគឺភាពជាអ្នកដឹកនាំដែលគួរតែមានប៉ុន្តែគាត់អត់បានតែធ្វើខ្លួនឯងទេគឺគាត់ក្នុងការដែរគាត់មានបុគ្គលិកប្រាប់បង្គំក្នុងការដែរគាត់ធ្វើការងារចាសូមសួរអញ្ចឹងបាទខ្ញុំចង់បញ្ជាក់ទៅអស្ចារ្យចាសូមគោរពលក្ខន្តិកៈរបស់យើងអ្នកសួរគឺចាំតែសួរហើយអ្នកឆ្លើយសូមចាំតែឆ្លើយណាយើងត្រូវសំដៅសូមអរគុណចា ចឹងដល់ឥឡូវនេះយើងសូមបញ្ចប់វគ្គទី2តែម្ដងយើងឈានចូលដល់វគ្គទី3ចាគឺជាវគ្គសរុបខ្លឹមសារដែលយើងមានរយៈពេល3នាទីសូមអញ្ជើញបេក្ខនារីខាងគមត្រឡើងសរុបខ្លឹមសាររបស់ខ្លួនចាចាអរគុណសម្រាប់ការផ្ដល់ឱកាសសម្រាប់នាងខ្ញុំតនាងខ្ញុំនៅតែគមត្រចំពោះប្រធានបទដែលថាអ្នកបន្តវិញគួរជាអ្នកដែលមានជំនាញច្បាស់លាស់ភាសាជាងអ្នកជំនាញច្រើនពីព្រោះហេតុអីបានជានាងខ្ញុំនៅតែគ្រប់គ្រងដូចនាងខ្ញុំបានជម្រាបមុនចឹងសូមបីតាចាស់បុរាណក៏លោកមានការចែកណាស់គឺបានន័យថាយើងចេះដប់
គឺមិនស្មើនឹងអ្នកប្រសពមួយទេអញ្ចឹងអ្វីទាំងអស់នឹងបានន័យថាមិនមែនមិនឲ្យយើងនឹងចេះស្អីផ្សេងទៀតទេចេះប៉ុន្តែយើងផ្ដោតសំខាន់លើអ្វីដែលយើងចេះមួយនឹងឲ្យច្បាស់សិនបើថាយើងចង់គ្រប់គ្រងឲ្យច្បាស់ចង់ផ្នែកទីផ្សារឲ្យច្បាស់ប៉ុន្តែទន្ទឹមនឹងនោះបានន័យថាយើងធ្វើការងារជាសម្ព័ន្ធធ្វើការងារជាក្រុមយើងក៏ត្រូវធ្វើការយើងត្រូវចេះក្នុងការដែលការងារទាំងអស់នឹងដែរក៏ប៉ុន្តែការងារទាំងអស់នឹងគឺជាការងារបន្ទាប់បន្សំដែលយើងត្រូវរៀនសូត្របន្ថែមប៉ុន្តែកុំភ្លេចកុំបោះបង់នៅអ្វីដែលជាជំនាញពិតប្រាកដរបស់យើងបើមិនបើយើងចេះវាអភិវឌ្ឍវាធ្វើការងារនឹងឲ្យវាមានប្រសិទ្ធភាពជាវិញការងារអ្វីដែលក្តៅដែលយើងធ្វើដូចចង់និយាយថាស្រេចតែនឹកឃើញគេរៀន IT ដែរឧទាហរណ៍ដូចបុគ្គលិកខ្ញុំមួយអត់ចេះស្អីទាំងអស់កុំព្យូទ័រក៏អត់ចេះស្គាល់ណាចង់រៀនអីតទៀតខ្ញុំចង់រៀនខាងផ្នែក IT អញ្ចឹងមកខ្ញុំសួរថាតែមកអីចង់អូខេលើឃើញគេរៀនទៅតំណងអញ្ចឹងមកខ្ញុំសួរថាតើវាបានទៅរួចដែរអត់ឬក៏បុគ្គលម្នាក់នឹងឬក៏បុគ្គលផ្សេងមួយចំនួនទៀតគឺរៀនតាមដែលនឹកឃើញឬក៏ធ្វើអ្វីតាមដែលចិត្តចង់អានេះហើយដែលនាងខ្ញុំចង់និយាយថាធ្វើអីតាមនៅអ្វីដែលខ្លួនមានចេះឲ្យច្បាស់ទៅលើការងារទាំងអស់នោះហើយអាការងារផ្សេងទៀតគឺជាការងារបន្តបន្សំបាននេះថាពេលខ្លះយើងចេះបានក៏កាន់តែល្អដូចជាជំនាញកុំព្យូទ័រអង់គ្លេសឬនោះគឺជាតម្រូវការដែលចាំបាច់សួរថាអញ្ចឹងខ្ញុំចេះតែខាង IT គឺធ្វើតែ IT បានហើយខ្ញុំមិនរៀនអង់គ្លេសរៀនអីគឺខ្ញុំអត់ចង់មានន័យអញ្ចឹងទេគឺបានន័យថាយើងត្រូវមានជំនាញអ្វីបន្ថែមទៀតក៏ប៉ុន្តែអ្វីដែលសំខាន់គឺកុំភ្លេចនៅអ្វីដែលជាជំនាញពិតប្រាកដរបស់ខ្លួនដូចនេះខ្ញុំបានជំនាញនៅចំណុចហ្នឹងគឺទី1ដើម្បីគេ professionalism ទៅលើការងាររបស់យើងគឺធ្វើការងារលក្ខណៈអាជីពធ្វើការងារឲ្យច្បាស់លាស់ធ្វើការងារឲ្យមានលទ្ធផលកុំធ្វើការស្រេចតែចិត្តនឹកឃើញបានន័យថាអ្វីដែលខ្លួនឯងអត់ច្បាស់តែខ្លួនឯងនៅតែទៀមទាធ្វើទៀមទាចង់បានទាំងអស់ហ្នឹងតែធៀបពិតគឺអត់មានបានលទ្ធផលអីទាំងអស់ដោយសារតែអញ្ចឹងហើយបាននាងខ្ញុំនៅតែគាំទ្រចំពោះប្រធានបទដែលបានលើកឡើងថាអ្នកបន្តវិញគួរតែអ្នកមានជំនាញមួយដែលពិតប្រាកដច្បាស់លាស់ជាជាភាសាអ្នកដែលចេះច្រើនតែអត់មានបានលទ្ធផលអីទាំងអស់ចាសសូមអរគុណចាសសូមជើងខាងបេក្ខនារីខាងបដិសេធចាសឡើងសរុបខ្លឹមសារបដិសេធរបស់ខ្លួនមានរយៈពេល3នាទីអូខេចាសខ្ញុំសូមគ្រប់គ្រងនៅប្រធានបទរបស់ខ្ញុំតដែលបានន័យថាអ្នកដែលមានជំនាញច្រើនគឺដឹកនាំល្អជាងអ្នកដែលមានជំនាញតែមួយជាទូទៅយើងត្រូវដឹងថាបើសិនជាយើងចង់នៅតដដែលម្នាក់បើសិនជាយើងចង់ក្លាយជា CEO មួយនៅពេលដែលយើងតូចយើងត្រូវលួចមើលជំនាញគេតាំងពីតូចរហូតដល់ធំតើ CEO នឹងគេចេះអីខ្លះអញ្ចឹងណាសំបីតែតំណែងតំណងសំបីតែការប្រើបុគ្គលិកសំបីតែការវាយលុកទីផ្សារសំបីតែការមើល finance សំបីតែរៀន IT ឬក៏យ៉ាងម៉េចអញ្ចឹងគឺគាត់មាន general ជាក់ស្ដែងគឺខ្ញុំខ្លួនឯងធ្លាប់លួចមើល CEO តែម្ដងរហូតដល់ខ្លួនឯងក្លាយជា CEO ពេលហ្នឹងដែរចា៎ CEO តូចមួយចា៎ប៉ុន្តែធ្លាប់លួចមើលសំបីតែចូលកតុបកក៏ខ្ញុំលួចមើលគាត់ដែរអឺប៉ុន្តែមិនមែនថាលួចមើលទៅក្នុងរកក្នុងហ្នឹងណាសំបីតែខ្ញុំចង់មានន័យថាកន្លែងនេះខ្ញុំមិនដឹងរកសកម្មភាពរបស់គាត់គឺខ្លួនត្រូវបានខ្ញុំផ្ដោតទៅលើគាត់អញ្ចឹងខ្ញុំតែងតែមានឱកាសដែលលើកតែជូនភ្ញៀវខ្ញុំតែងតែសុំបងអនាម័យដើម្បីលើកជូនលោកមិត្តភក្តិផ្សេងៗទៀតគាត់គិតថាការងារនឹងទៅទៀតអីអញ្ចឹងណាពួកខ្ញុំចង់ដឹងថានៅពេលដែលគាត់ជួបភ្ញៀវគាត់តំណែងតំណងយ៉ាងម៉េចអីយ៉ាងម៉េចបើសិនគាត់ប្រាប់ខ្ញុំប្រាប់ថាខ្ញុំជាបើគាត់ប្រាប់ខ្ញុំកាន់តែច្រើនខ្ញុំគិតថាខ្ញុំមានឱកាសរៀនពីគាត់កាន់តែច្រើនអញ្ចឹងគឺគាត់មានជំនាញច្រើនមែនហើយនៅពេលដែលគាត់មានបានជាមួយវិនិយោគទុនគាត់ត្រូវការវិភាសាជាមួយ Finance គាត់គ្រាន់តែដឹងចំណាញ់ខាតទេតែគាត់ចេះផៅ Finance Manager មួយដើម្បីជួយសម្រេចគោលដៅគាត់អញ្ចឹងអ្នកដែលមានជំនាញច្រើនមិនចាំបាច់ថាចេះអស់ខ្លាំងពេកទេតែបើចេះច្រើនក៏ល្អដែរតែពេលខ្លះគាត់មិនចេះគ្រប់ជ្រុងជ្រោយទេប៉ុន្តែគាត់ចេះធ្វើឲ្យការងាររលូនគឺគាត់ចេះប្រើមនុស្សគាត់ចេះត្រូវរកទីប្រឹក្សាគាត់ចេះត្រូវរកយ៉ាងម៉េចដើម្បីឲ្យការងារនឹងសម្រេចបានគឺចេះបត់បែនគ្រប់កលៈសៈតែម្ដងអញ្ចឹងតួយ៉ាងនៅក្នុងគ្រួសារស្ត្រីដែលគាត់មានចំណេះជំនាញច្រើនគឺល្អជាងស្ត្រីដែលមានចំណេះជំនាញតែមួយមុខបើគាត់ចេះតតែងខ្លួនទោះថាគ្រួសារគាត់មានសុភមង្គលដែរទេអញ្ចឹងបើយើងជាស្ត្រីដែលជាអ្នកស្នងតំណែងស្វាមីនៅក្នុងគ្រួសារយើងចេះទាំងអស់ទាំងទៅបីជាអវត្តមានរបស់ស្វាមីក៏យើងអាចជំនួសបានដែរសំបីតរឿងអីដែលស្វាមីត្រូវសម្រាប់ចិត្តគាត់អញ្ជើញទៅក្រៅប្រទេសគឺយើងជាអ្នករៀបផ្លែគាត់ភ្លាមគឺដោយសារយើងត្រៀមខ្លួនជាស្រេចថាយើងនឹងចេះជំនាញទូទៅមហូបអាហារទៅដឹងសុខទុក្ខគ្រួសារណាទឹកចិត្តស្វាមីយ៉ាងម៉េចហើយសាច់ញាតិគាត់យ៉ាងម៉េចការនឿយហត់គាត់យ៉ាងម៉េចគឺយើងសម្រាលបានទាំងអស់ជារឿង business គឺយើងរៀបផ្លែគាត់ភ្លាមអញ្ចឹងមិនមែនថាយើងមិនឲ្យតម្លៃគាត់ទេប៉ុន្តែយើងជួយគាត់យើងជាកម្លាំងចិត្តរបស់គាត់គ្រប់ពេលវេលាចាសូមអរគុណចាសូមអរគុណសម្រាប់ចាគូទាំងពីរស្វិតស្វាញមែនតើចាសូមតោរៀងតិចទេព្រោះការដេញដោលគឺយ៉ាងណាពេលដេញដោលគឺចឹង challenge ឥឡូវនេះដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងរបស់យើងដើម្បីការរីកចម្រើនហើយនឹងដើម្បីបង្កើនចំណងមិត្តភាពនិងសាមគ្គីភាពនឹងសូមបេក្ខនារីទាំងពីរអោបគ្នាហើយនឹងចាប់ដៃគ្នាលើកឡើងចាអោបគ្នាហើយចា
Soma Vasato, Vetika Kapukul Pachin, Dambay Pungri Ketep, Mendet Pip Chinat Dek Nom. Dambay Mo Tanang Pip, Do Dong O Dong, Nei Kru Sak Nyom, Nang Mo Nau Chiet.